ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើនំប៉ាវស្នូផ្អែមចារឹកក៏នំប៉ាវស្នូពងមាន់ណាបងប្អូននេះជាលើកទី1ហើយខ្ញុំធ្វើនំប៉ាវផ្អែមរាល់ដងធ្លាប់តែទិញគេញ៉ាំថ្ងៃនេះម្សៅល្បងធ្វើខ្លួនឯងចាអញ្ចឹងទៅនំប៉ាវនេះខ្ញុំធ្លាប់ធ្វើច្រើនដងហើយប៉ុន្តែនំប៉ាវដែលមានស្នូផ្អែមគឺថាលើកទី1ហើយធ្វើលើកទី1ទេប៉ុន្តែរសជាតិទៅបងប្អូនគឺថាធ្វ
chum 14 gram ស្ករស 2 ស្លាបព្រាបាយ ហើយ កូរ វា ឲ្យ ចូល គ្នា ឲ្យ សព្វ ឲ្យ មេ នឹង ចូល ជាមួយ នឹង ទឹក នឹង បន្ទាប់ មក បងប្អូន ទុក វា រយៈ ពេល 10 ទៅ 15 នាទី ហើយ ជាមួយ គ្នា នឹង ខ្ញុំ មាន ម្សៅ មី លាយ ជាមួយ នឹង ទឹក ដោះ គោ ហើយ ខ្ញុំ ដាក់ ស្ករ ក្នុង ម្សៅ នឹង ចំនួន 2 ស្លាបព្រាបាយ យើង ធ្វើ នឹង ប៉ាវ ផ្អែម អញ្ចឹង យើង ត្រូវ ការ សម្បក វា បែប ផ្អែម ផ្អែម ឡំ ឡំ ណា បន្ទាប់ មក ខ្ញុំ យក វា ទៅ វ៉ៃ នឹង ម៉ាស៊ីន បងប្អូន អាច វ៉ៃ នឹង ដៃ ក៏ បាន ដែរ ប៉ុន្តែ ដូច នេះ ខ្ញុំ តែង ចាត់ ជម្រាប បងប្អូន អញ្ចឹង គឺ យើង ត្រូវ ប្រើ កម្លាំង ខ្លាំង អញ្ចឹង ខ្ញុំ វ៉ៃ ជាមួយ នឹង ម៉ាស៊ីន នឹង រយៈ ពេល ប្រហែល ជា 7-10 នាទី ហើយ ជាមួយ គ្នា នឹង ដែរ នេះ ខ្ញុំ អត់ បាន ថត បងប្អូន ខ្ញុំ ភ្លេច ថត គឺ ខ្ញុំ ចាក់ មេ នំ ប៉ាំង ដែល យើង បាន លាយ មុន នឹង ចា ចូល ហើយ វ៉ៃ វា ប្រហែល ជា 7-10 នាទី នឹង ណា បន្ទាប់ មក ខ្ញុំ យក ម្សៅ នឹង ទៅ ប៉ាប់ រយៈ ពេល 1 ម៉ោង កន្លះ ហើយ ជាមួយ គ្នា នឹង ដែរ គឺ ខ្ញុំ មក ធ្វើ ស្នូល ខ្ញុំ មាន ប្រមាណ នឹង ចំនួន 4 គ្រាប់ ប៉ុន្តែ ខ្ញុំ យក តែ ផ្នែក ក្រហម ទេ បន្ទាប់ មក ខ្ញុំ លាយ ជាមួយ នឹង ស្ករ ស ចំនួន 4 ស្លាបព្រា បាយ 4 ស្លាបព្រា បាយ ពេញ ណា ហើយ ខ្ញុំ វ៉ៃ ប្រមាណ ផ្នែក ក្រហម នឹង ឲ្យ បែក ចាស់ លាយ ជាមួយ នឹង ស្ករ ស បន្ទាប់ មក ខ្ញុំ មាន ទឹក វ៉ានីឡា ពី ព្រោះ នំ ប៉ាវ ស្នូល ផ្អែម នឹង គឺ យើង ត្រូវ ការ ឲ្យ វា ឈ្ងុយ ណា បងប្អូន អញ្ចឹង ខ្ញុំ ដាក់ ទឹក វ៉ានីឡា នឹង ចាស់ បន្តិច បន្ទាប់ មក ខ្ញុំ មាន ទឹក ដោះ គោ ហើយ បងប្អូន អាច ប្រើ ទឹក ដោះ គោ ក៏ បាន ឬ ក៏ ប្រើ ខ្ទិះ ដូង ក៏ បាន ដែរ ចា ទៅ តាម ចំណង ចំណូល ចិត្ត ណា ចា ហើយ បន្ទាប់ មក នេះ គឺ ខ្ញុំ យក ម្សៅ មី ចំនួន 2 ស្លាបព្រា បាយ ដាក់ ទៅ ក្នុង ចាន មួយ ផ្សេង ហើយ ម្សៅ ទឹក ដោះ គោ ចំនួន 2 ស្លាបព្រា បាយ ដូច គ្នា នេះ ខ្ញុំ យក ម្សៅ ដែល ស្ងួត ស្ងួត មក លាយ គ្នា សិន មុន នឹង យក ទៅ ចាក់ លាយ ជាមួយ នឹង ទឹក ពងមាន ណា ហើយ ម្សៅ ចុង ក្រោយ គេ គឺ ម្សៅ ពោត នេះ ខ្ញុំ ដាក់ វា ចំនួន 1 ស្លាបព្រា បាយ បន្ទាប់ មក ខ្ញុំ យក វា ទៅ ចាក់ ចូល ក្នុង ចាន ទឹក ពងមាន ហ្នឹង ប៉ុន្តែ ខ្ញុំ រោយ វា អញ្ចឹង ខ្ញុំ រែង វា អញ្ចឹង ខ្ញុំ ធ្វើ បែប ហ្នឹង គឺ ដើម្បី ឲ្យ សាច់ នំ របស់ យើង វា បាន ម៉ត់ ល្អ ហើយ បន្ទាប់ ពី ដាក់ ម្សៅ ចូល ហើយ យើង កូរ វា ឲ្យ សព្វ ទៅ បន្ទាប់ មក ខ្ញុំ មាន ប៊ឺ ចា ខ្ញុំ ប្រើ ប៊ឺ ប៊ឺ យើង ប៉ាត់ នំ ប៉ាំង ហ្នឹង បង ប្អូន ប៊ឺ សាប ធម្មតា ហ្នឹង ចា យក ទៅ ដាក់ ចូល ហើយ វ៉ៃ វា ឲ្យ រលាយ បង ប្អូន អាច ធ្វើ ឲ្យ វា រលាយ មុន ចាំ ចាក់ ចូល ក៏ បាន ដែរ បន្ទាប់ មក ខ្ញុំ មាន នេះ ជា ពណ៌ បង ប្អូន ពណ៌ លឿង ណា ចា បើសិន ជា បង ប្អូន ធ្វើ ញ៉ាំ ខ្លួន ឯង បង ប្អូន មិន បាច់ ដាក់ ក៏ បាន ដែរ ប៉ុន្តែ សម្រាប់ បង ប្អូន ដែល គាត់ ចង់ ធ្វើ លក់ អី បង ប្អូន ដាក់ ទៅ ដើម្បី ឲ្យ ឃើញ ស្នូល វា បាន ពណ៌ លឿង ល្អ ណា ហើយ ត្រង់ កន្លែង ហ្នឹង គឺ បង ប្អូន ឃើញ ក្រើម ក្រើម ហ្នឹង គឺ ប៊ឺ ចា ប៊ឺ ក្រើម ក្រើម អញ្ចឹង អត់ អី ទេ ពេល ដែល វា ត្រូវ ក្តៅ គឺ វា រលាយ ហើយ ប៉ុន្តែ សម្រាប់ ម្សៅ គឺ បង ប្អូន ត្រូវ ប្រាប់ ឲ្យ វ៉ៃ វា ឲ្យ វា ម៉ត់ ចូល ជាមួយ នឹង ទឹក ណា ចា ឲ្យ វា រលាយ ចូល ជាមួយ នឹង ទឹក ទើប យើង យក វា ទៅ កូរ លើ ភ្លើង ហើយ សម្រាប់ ភ្លើង គឺ ខ្ញុំ ប្រើ ភ្លើង ខ្សោយ មែនតើ ណា បងប្អូន ហើយ យើង កូរ វា រហូត ដល់ វា ដាច់ ទឹក រហូត ដល់ ពងមាន នឹង វា ឆ្អិន តែ ម្ដង ហើយ សម្រាប់ បងប្អូន ដែល គាត់ ចូល ចិត្ត ស្នូល ដែល វា នៅ រៀង ប៉ែ វា រៀង នៅ វា អត់ ស្ងួត ខ្លាំង ណា គឺ បងប្អូន អាច បិទ ភ្លើង បាន ប៉ុន្តែ នេះ ខ្ញុំ ចង់ បាន ស្នូល ដែល ស្ងួត ខ្លាំង ហ៎ អញ្ចឹង ខ្ញុំ កូរ វា រហូត ដល់ វា ដាច់ ទឹក មែនតើន បាន ខ្ញុំ បិទ ភ្លើង ចា បងប្អូន អាច ធ្វើ តាម ចំណូល ចិត្ត រួច ហើយ យើង ត្រូវ ទុក វា នៅ ក្នុង ទូ ទឹកកក បងប្អូន រយៈ ពេល ប្រហែល ជា កន្លះ ម៉ោង ទៅ 1 ម៉ោង ដើម្បី ឲ្យ វា ត្រជាក់ សិន ទើប យើង យក មក ពូត វា ជា ដុំ មូល មូល សម្រាប់ ទុក ខ្ចប់ ជាមួយ នឹង ម្សៅ ហើយ នេះ ខ្ញុំ គ្រប ជាមួយ នឹង ផ្លាស្ទិក ហ្នឹង បងប្អូន ចា បន្ទាប់ មក ខ្ញុំ យក វា ទៅ ដាក់ ក្នុង ទូ ទឹកកក ហើយ ឥឡូវ នឹង បាន ប្រហែល ជា 1 ម៉ោង ជាង ហើយ ខ្ញុំ ទៅ មើល ម្សៅ គឺ ថា វា ឡើង បាន ល្អ មែនតែន បងប្អូន គឺ ខ្ញុំ យក វា ទៅ រុំ ស្បោង ឲ្យ ជិត ហើយ ដាក់ នៅ កន្លែង ចា ក្នុង កន្ទប់ ហ៎ បងប្អូន ពី ព្រោះ វា ហប់ ហ៎ យើង ត្រូវ ទុក កន្លែង ហប់ ទើប ម្សៅ នឹង វា បាន ឡើង ល្អ ហើយ ឥឡូវ គឺ ថា ម្សៅ ខ្ញុំ បាន ឡើង ល្អ មែនតែន សម្រាប់ ធ្វើ នំ ប៉ាវ ឬ ក៏ ចា ខ្វៃ នំ ប៉ោង អី ហ៎ បងប្អូន សំខាន់ បំផុត គឺ នៅ ត្រង់ ម្សៅ នឹង ហើយ បើសិន ជា យើង ផ្អាប់ ម្សៅ នឹង ហើយ ហើយ វា អត់ ឡើង ហ៎ គឺ ថា បាច់ ធ្វើ ទេ នាំ តែ ខាត ពេល ទេ បងប្អូន គឺ នំ របស់ យើង វា អត់ ឡើង ទេ តែ បើ ធ្វើ ហើយ ម្សៅ យើង បាន ល្អ បាន ឡើង ល្អ បែប ហ្នឹង ហ៎ គឺ នំ របស់ យើង វា នឹង បាន ឡើង ល្អ នៅ ពេល ដែល យើង ចំហុយ ទៅ គឺ ថា សាច់ នំ ទន់ ឆ្ងាញ់ តា ឥឡូវ បន្ទាប់ ពី ខ្ញុំ ផ្អាប់ វា រយៈ ពេល 1 ម៉ោង កន្លះ ហ្នឹង ខ្ញុំ យក វា មក ញី ដើម្បី ឲ្យ វា ចេញ ខ្យល់ បន្ទាប់ មក ខ្ញុំ កាត់ វា ជា 2 ពី ព្រោះ ម្សៅ នឹង វា ធំ ពេក ពិបាក ធ្វើ បង ប្អូន ខ្ញុំ កាត់ វា ជា 2 ហើយ ពាក់ កណ្ដាល ខ្ញុំ ច្រក ទៅ ក្នុង ថង់ ហើយ សល់ ពាក់ កណ្ដាល ខ្ញុំ លុញ វា ចា បន្ទាប់ មក កាត់ វា ជា ដុំ ៗ
đam bay dọc vía từ chọc cho mùi nắng snow hơi xem đạp tầm hôm cứ bóng bồn cắt trà từ thua tới tam cho nó chặt trong bàn thống bóng bồn cắt đông mà sai nó ngày viện thông thông chân tới trà hơi bên toa máu cứ dừng dọc từ cần vía ở hiện sầm pát đam bay nghe sưu con ca chọc trà đã snow lắm hơi đặc biệt chọc đồng bào snow pie nó cứ nghe sưu chiên đồng bào snow pie bóng bồn dừng còn là cần sạch mà sai nó ngày viện sầm pát hơi đã snow tới bên toa máu chọc vía trà chọc nhà mấy các bạn này chà thôi chẳng nào ở việt bản mù tới chỉ cá sạch hay nít mà sao biển chà bên trứng trong bè việt tranh vẫn tịnh chà trứng thôi ở việt riêng chỉ mù tới chà ở bản riêng chỉ mù mù chỉ cá sạch mình to mắc nhom cắt cái nè sầm đập đất nôm mắc bông bốn đập bay tròn mình to mắc nhom mình to thưa chà thưa nôm nắng rồi đó mà sao hay đôi nick trong chỉ việt bông bốn chẳng việt cá chọc và nôm pa snow pa cứ nghe sưu thì trứng chọc chẳng ná cứ ở tại bản riêng mù tới chỉ cá sạch hay chọc bản lươn tiệt chà hơi chọc rồi hái cái nhom dầu về từ chấm hơi tạm đòn. Sản phẩm cá chấm hơi cứ nhom đã chà đâm tật mũi chân nắng hơi đã tật mấy pai chia mũi sập rìa bái đập bay ở sạch nôm pai rồi bỏ dưỡng ăn so lỏ. Hơi bên tao mắc nhom đã nôm chà chấm nón buồn bị pro nôm pai đứng cứ vi lá ngang chân nhom đã vi cũng đã chà ăn khai vi chuột khnía. Bên tao mắc dưỡng bật cầm rộp hơi sản phẩm cá bật cầm rộp cứ bong bong trời rộp nát mũi rôm từ đâm bay cũng ao vi hiệt tật châu lắm. Hơi nhom đã chấm ăn biết là dạng bẹt đắp tới đập ram nè tì. Chà chấm ăn nồng pao ai nó cứ tha lươn mình tên mong bồn ăn du tề hơi sạch nấu mà cứ tha tôn chăng anh mình tên mong bồn đặc biệt thưa nồng pao snow pray rồi có snow pie mà xin chỉ mong bồn trong đăng pi đặc biệt thưa nồng pao snow pray cứ mong bồn ai cho tất nồng pe chà cứ trong ban phò chỉ cho ăn đong mà hơi đặc biệt thưa nồng pao snow pray đã miền sạch nấu tôn chăng anh hơi cái nồng video nó có ban bằng hai pi cần chấp mà sau hơi đặc biệt thưa chà xem xe nhé mong bồn chà làm ăn chiềng hai bông bồn chả mưa sạch núng á cứ thật tôn chăng anh mình tên cha hai cái nhung mình to chấm hồi nồng pa nó rồi hồ đỏ vậy tới thưa ban cha đái bông bồn bị pru vì ăn sợ thông á mà sau mà cái lỗ nó cứ nhung thưa ban chất pi thả cha bị pru vì lang phong ngõ sạch mà sai lang phong chẳng thưa ban cha anh mình tên hai ni cái nhung thưa hai cứ chung tục ai vì tờ chế cha mà to mắt nhung vô vì tờ trọ nông đặt nông thóng hai đã cần lạnh có bông bồn cứ tục nhằm ăn du nè chà thòm đá nôm pa của em nó cứ nhôm tay từ tình kề hơi tình kề cứ mình tình kề vừa sau hay mong muốn cứ tình là bỏ có á chà cái nôm châu bị chấn á tình này tam xa gì á hơi chà đặc biệt bàn thưa luôn ai hỏi nên nhôm thưa chà anh chẳng tới mình to mắt tục không có hay nữa bây đã chọn nhắm cứ chà dương ai vô vì mà chấm hỏi á hơi rồi chết cứ tha ở chân kề tề cứ chân anh chieng kề lụa tiết á mong muốn bị pru nôm pa để này nôm pa để này nhôm tình kề nó cứ bị cọ chà hay nấy dương thưa hơi plem plem á chẳng sạch nung tiếng sạch nung tiếng snow cứ thắt chân anh mệt tên hai đôi nick nhom ban chụp được bóng phôn chẳng á bạn xin chụp bóng phôn trong ban snow nóng vì hiện nơi bẹp bẹp chiếng ní cứ bóng phôn chà cô tài mũi plét hai bóng phôn bật phường chà mưa tàu hiện chân mà sáng cứ bóng phôn bật phường ban á bàn tay nick nhom trong ban snow bẹp ngột ngột bẹp nắng á cứ chà tam cho nó chết đó bóng phôn chà lớn nick nhom chà cắt chun bóng phôn mưa bị snow lắm bóng phôn nơi dễ bị thắt tận nong hơi sạch nung vinh về bị tuôn là mời hơi đôi chiếc vì mong muốn cứ dưỡng nhắm tới cứ chung ngôi cho mùi nắng tắc vanilla lê cho mùi nắng bông mòn chẳng á hơi cho mùi nắng mà sao tuôn tuôn á cứ tha chẳng ai mình tên mong muốn ai sao bóng phơi luôn ai nhắm bán hơi nó phải để dưỡng phơi luôn ai nhắm chẳng á cứ chẳng ai hơi bán thu thay tiền